យោចាស្រែបានយេសង្គ្រាកោចាតោសោចាំងហើយណាសវៈអរហន្តោទេសាំងវិជ្ជេតាចតាយន្ធនីមញ្ចរូបញ្ចអសេសាំងបដិខរូបសញ្ញាចអេធសាឆញ្ចតេចតាពួបកលណាកំចាន់បងរាកាំងតោសៈនិងអវិជ្ជាបានងាយចាកេឡែពួបកលដូចមោថាកម្មឆ្កាដើតណ្ហាជាគ្រឿងចាស្រែហើយនាមនឹងរោងទាំងបដិការូបសញ្ញាបសញ្ញារលន់ទៅឥតមានសេសសល់ក្នុងទីណាតណ្ហាជាគ្រឿងចាស្រែនងរមែងរលន់ទៅក្នុងទីនងអនុមោទនីលោក1 2 3 0លោកអាថ្ងៃនេះចូលលឿនបន្តិចឆាប់ចប់ហើយឆាប់បានសម្រាហើយបានកោសក់កោអីផងយល់ណាកោប្រកេះហីផងឃើញណាហើយយើងធ្វើដំណើរទៅផ្លូវឆ្ងាយគ្រប់ប៉ុនយោអញ្ចឹងវាអញ្ចឹងឯងអាញាតិញោមថ្ងៃនេះចូលលឿនបន្តិចទៀតឆាប់បានសម្រាឮចាឮសម្លេងអត់អូខេអាកណាកសូមឱកាសពីសំណាក់ព្រះធរានុធរៈទាំងអស់ទាំងគ្រប់គ្រីទាំងពួងក៏សូមថ្វាយអង្គមប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពសេចក្តីជ្រះថ្លាសព្វសព្វកាលក៏សូមក្រថ្វាយអង្គមចំពោះព្រះធរានុធរៈទាំងអស់ទាំងដោយសេចក្តីគោរពក៏ក្រែងសូមចម្រើនពរញាតិញោមទាំងអស់ផងអាញោមធីតាញោមមួយមួយណាអាហៅបរោះទៀតណាមួយអាយញោមតាមបណ្ដាញសង្គម Facebook អារៀនផងណារៀនឲ្យតន់ណាព្រោះអារៀននេះរៀនមែនទេមិនមែនរៀនលេងនេះ3ថ្ងៃណាបើ3ថ្ងៃបើព្រឹកល្ងាចព្រឹកល្ងាចផងញោមមើលទៅវិញ4ថ្ងៃក៏មើលមិនចប់ដែរ3ថ្ងៃនេះនោះ6វីដេអូនេះនោះអឺអ្នកខ្លះហើយលឺញោមធីតាប្រាប់ថាម៉ោង12យប់
អ្នកខ្លះថាមើលហើយមើលដំបងថាតាងាយមើលទៅដូចអត់ងាយសោះតែយើងអាតែបានរៀនហើយទៀតអាក៏ថ្ងៃនេះសូមសម្រាប់មុនពេលទៀតរៀនឆាប់ចូលលឿនហើយសម្រាប់លឿនបន្តិចប្រហែលមានកិច្ចទៅខាងខណាទេអាស្រីស្រីស្នំហ្នឹងទៅខាងនោះទៅលោកម្ចាស់មុនទៅខាងនោះអីទៅអញ្ចឹងក៏អត់អីទេរៀនចប់ទំព័រនេះឯងគណាអឺព្រឹកមិញគណាបានអធិប្បាយណាអធិប្បាយដល់អធិបតីអាតេតងអធិបតីវាជាធំសំឡឹងត្រង់ថាកិច្ចការងារណាមួយក៏ដោយដែលអាចសម្រេចបានព្រោះអាស័យអធិបតីណាមួយនេះអាបុគ្គលខ្លះធ្វើកិច្ចការងារនេះអាស័យឆន្ទៈពេញចិត្តតែម្យ៉ាងណាពេញចិត្តតែម្យ៉ាងអាពេលការងារនេះនឹងសម្រេចបាននេះគេហៅថាការងារនេះមានអធិបតីជាធំព្រោះអធិបតីនេះជាអកុសលក៏មានណាអធិបតីនេះជាអកុសលក៏មានតែបើថាគាត់និយាយកន្លែងនេះគាត់និយាយដែលយើងកំពុងរៀននេះស្រែងថាវាមិនមែនជាអកុសលទេព្រោះតើតើនឹងសមាធិហើយសមាធិជាកុសលមែនអត់អញ្ចឹងស្រែងថាវាជាប់តើតងនឹងសមាធិឬវិបស្សនាតែម្យ៉ាងចាអាចំណុចសំខាន់គឺត្រង់ហ្នឹងណាអញ្ចឹងលើកឧទាហរណ៍ថាក្នុងឋានៈបុគ្គលខ្លះនេះអាស័យវិរិយៈព្រះថេរៈអង្គណាដែលអាស័យវិរិយៈដល់ចង់ដល់តោដល់មកណាដែលជើងបែកណាកោសោណៈមែនណាសោណៈកោលេវិសៈមែនណាសោណៈអីហេមានឈ្មោះអញ្ចឹងទេសោណៈដាក់ឲ្យពេញវាត្រូវមានតទៀតមានត្រកូលមានអីផាសោណៈនឹងសោណៈឯងមែនទេដឹងព្រះសោណៈកូលេវិសៈមែនអាកណាត់ថាសោណៈកូលេវិសៈណាសោណៈសោណៈមែនអត់ហ្នឹងហើយសោណៈមានត្រកូលមានផលហ្នឹងហើយអស់នេះគាត់ប្រើសេចក្តីព្យាយាមហ៎លោកម្ចាស់ប្រើវិរិយៈណាប្រើខ្លាំងមែនទែនរហូតដល់ចុងក្រុមមែនចុងក្រុមណាដល់តោដល់មកជើងបាត់ជើងនេះបែកឈាមរហាមប៉ណ្ណឹងហើយអត់ឈប់ដើរទៀតយួរក្បាលជង្គង់ដើរម្ដងដើម្បីអីដើម្បីនេះប្រាថ្នាឲ្យរពុទ្ធចាតុគឺប្រាថ្នាអាបរិបទាននេះហើយមានសេចក្តីព្យាយាមរហូតដល់ជើងបែកហើយក្បាលជង្គង់ដើរទៀតបែកបាត់ជើងដើរអត់បានទេឈាមរហាមយួរក្បាលជង្គង់ដើរចំក្រំទៀតដល់តោដើរមកនេះប្រើវិរិយៈក្នុងអត្ថកថាប្រាថ្នានេះហើយវិរិយៈជាធំពេលនេះឬព្រះអង្គយើងពេលព្រះអង្គយើងនឹងត្រាស់ដឹងមុននឹងត្រាស់ដឹងនេះបើថាមិនបានត្រាស់ដឹងអាត្មាអញនឹងមិនក្រពីបាល់បាល់ឡាមែនចានេះកន្លែងនេះគឺតួវិរិយៈចូលដល់ឋានៈជាអធិបតីបើអញ្ចឹងសម្លឹងថាកិច្ចការងារណាក៏ដោយដែលសម្រេចបានដោយអធិបតីណាមួយកិច្ចការងារហ្នឹងឈ្មោះថាចិត្តឬសភាពនេះចូលដល់អធិបតីអាវាមានឆន្ទៈវិរិយៈចិត្តឬវិមង្សាណាមួយនេះអាមើលណានេះគឺពាក្យថាអធិបតីហើយពាក្យថាឥន្ទ្រីវាក៏ធំដូចគ្នាកណ្ណាក៏បានអធិប្បាយទៅពីព្រឹងមិញហើយថាឥន្ទ្រីជាធំមិនមែនធំដោយអធិបតីទេវាធំក្នុងឋានៈថាវាញ៉ាំងសម្បិយរធនេះឲ្យស្របទៅតាមអំណាចរបស់ខ្លួនបើយ៉ាងសទ្ធាកើតឡើងធម៌ផ្សេងផ្សេងនេះត្រូវតែជឿទៅតាមអំណាចរបស់សាស្ត្រសទ្ធាឬបើមិនអញ្ចឹងសទ្ធានឹងធ្វើឲ្យជ្រះថ្លា
អញ្ចឹងធัวផ្សេងផ្សេងក៏ទៅតាមអំណាចរបស់សទ្ធានោះឯងនេះពាក្យថាធំរបស់អ៊ីនត្រីកាប់ធំនៃរបស់អធិបតីវាខុសគ្នាអានេះព្រឹកមិញចាប់កន្លែងនេះណាអាតតោចាតតោអត្តកថាចាប់នៅព្រឹកមិញបើអត់មានអីទេត្រូវអធិប្បាយមានប៉ុណ្ណឹងឯងចាប់ហើយណាអាតតោទៅមើលដីកាបន្តិចចាទៅមើលដីកាបន្តិចទំព័រ35ទំព័រ35អត្តកថាចាប់ហើយព្រឹកមិញតទៅមើលដីកាម្ដងចុះបន្ទាត់ចាចុះបន្ទាត់ទី2ពាក្យថាធ្វើឆន្ទៈឃើញអាចាទំព័រ35ពាក្យថាធ្វើឆន្ទៈឲ្យជាអធិបបដីគឺព្រះយោគាវចរគិតថាប្រសិនបើសមាធិនឹងមានដល់អ្នកដែលមានឆន្ទៈហើយសោតនឹងមានដល់យើងក៏យ៉ាងនោះដូច្នេះហើយធ្វើឆន្ទៈឲ្យជាអធិបតីធ្វើឆន្ទៈឲ្យជាធុរៈធ្វើឆន្ទៈឲ្យជាធំឲ្យជាប្រមុខនេះកំពុងនិយាយប្រាប់អីប្រាប់ថាប្រសិនបើអ្នកដតីនេះគេមានសមាធិនឹងការឡើងដល់អ្នកដតីនេះអាស័យឆន្ទៈបានមែនអត់អាត្មាអញក៏ធ្វើសមាធិដោយអាស័យឆន្ទៈក៏យ៉ាងនោះដោយគ្នាមែនអត់គេអាស័យឆន្ទៈអាត្មាអញក៏អាស័យឆន្ទៈបានដោយគ្នាប្រហែលអញ្ចឹងស្រែងថាម៉េចអញ្ចឹងអធិបតីនេះចាបើយើងអានមកនេះអធិបតីនេះកើតពីណាអធិបតីនេះកើតពីណាកើតពីសមាធិឬកើតមុននឹងតាំងចិត្តកើតមុនតាំងចិត្តមែនអត់អញ្ចឹងដែលយើងរៀនមកនេះគឺសមាធិអីឆន្ទៈសមាធិមែនអត់អញ្ចឹងសមាធិនេះវាកើតឡើងពីណាអើសំទោសអធិបតីនេះកើតឡើងពីណាមុនសមាធិក៏អធិបតីពេលបានសមាធិក៏អធិបតីទាំងពីរវារៈពេលតាំងចិត្តក៏ថាម៉េចបើអ្នកដតីគេបានសមាធិដោយអាស័យឆន្ទៈអាត្មាអញក៏បានដូចគ្នាមែនអត់អញ្ចឹងសម្ដែងថាម៉េចអញ្ចឹងសម្ដែងថាមុននឹងបានសមាធិនេះមុននឹងឈានកាត់ឡើងនេះបុគ្គលនេះមានការតាំងចិត្តហើយមែនអត់អាការតាំងចិត្តហ្នឹងឯងគឺអីអធិបតីមានសេចក្តីពេញចិត្តឬយើងឃើញព្រះចក្របាលព្រះចក្របាលក៏ប្រើវិរិយៈអញ្ចឹងព្រះចក្របាលនឹងប្រើវិរិយៈហើយរួចផុតចាទុបឯណោះអញ្ចឹងយើងប្រាប់ថាម៉េចយើងក៏នឹងយកលំអានឬដំណើរដូចគ្នានឹងព្រះចក្របាលបើមិនត្រាស់ដឹងអាត្មាឯងមិនសឹងមែនអត់អញ្ចឹងសម្ដែងថាម៉េចសម្ដែងថាឯតួឆន្ទៈនេះប្រកាសឡើងមួយនេះវិរិយៈកាលឡើងមួយនេះណោកាត់ហើយតែឈៀងកាត់ឡើងហើយនៅទេអញ្ចឹងជាការបញ្ជាប្រាប់ថាវិរិយៈនេះវាមានទាំងខាងដើមទាំងខាងចុងមែនអត់អាបើមើលអោអត់ទៅលុបនេះមើលចេះចាបើថាស្ដាប់ទៅអត់យល់មើលរូបភាពហើយក៏នឹងយល់ហើយថាម៉េចក៏វាកើតអញ្ចឹងត្រឹមតែនិយាយអត់យល់ទេអាមើលណាគាត់ថាម៉េចណាម៉េចយើក្នុងសភៅក៏យកឆន្ទៈជាប្រធានមែនអត់កណាក៏អត់យកតាមគាត់តែយកឆន្ទៈក៏បានយកអីក៏បានដែរតែសំខាន់វាជាអធិបតីអញ្ចឹងក៏នេះលើកឧទាហរណ៍ព្រះអង្គណាមិញអង្គណាដែលមានសេចក្តីព្យាយាមមិញចក្របាលក៏បានឬព្រះសោសោណៈក៏បានមានវិរិយៈកើតឡើងតាំងចិត្តអាចទៅខ្លួនឯងណាមានការគិត
ជាខាងដើមឬប្រារព្ធផាយទេតកណាសេមត្រូវទេណាមកសេទីក៏បានដែរនេះតួវិវិរិយក៏កើតឡើងមានវិរិយាអាវិរិយកាលាឃើញព្រះថេរៈសម័យមុនមុននេះរួយផុតចាទុកចាទុកបានអាស័យអីវិរិយាមានព្រះសរណៈឬព្រះចាខុបាលជាដើមលោកអាស័យវិរិយាហើយលោកក៏រួយផុតចាសេចក្តីទុកបានអញ្ចឹងអាត្មាអញក៏អាស័យវិរិយាដូចលោកដែរមែនអត់បើមិនបានត្រាស់ដឹងអាត្មាអញនឹងមិនលះសេចក្តីព្យាយាមមែនអត់អញ្ចឹងវិរិយៈកើតឡើងហើយដល់កើតឡើងហើយអានេះកាជាមហាកោកុសលកើតឡើងតួវិរិយៈមានផស្សៈមានវេទនាអីទាំងអស់ចាពេលនេះអធិបតីកើតឡើងហើយអធិបតីកើតឡើងហើយតែអធិបតីនេះវាកើតជាមហាកោសលតែដែលយើងរៀនគឺអីសមាធិដែលចូលដល់អាបបណាមែនអត់អាអញ្ចឹងតួវិរិយៈកើតឡើងហើយចូលដល់ឋានៈជាអធិបតីឈានមិនទាន់កើតឡើងទេតែអាស័យវិរិយៈនេះហើយនឹងធ្វើអ្នកណាឲ្យកើតឡើងឈានកើតឡើងឈានកើតឡើងតួវិមកវិរិយៈកើតឡើងវិរិយៈកើតឡើងនេះក៏ជាអបៈអើចាបានហើយណាអាអបណាតែនេះក៏ជាមហាគូសលគិតក្នុងចិត្តថាម៉េចគិតថាឬប្រារព្ធថាបើការកិច្ចការងារនេះកិច្ចការងារណាគឺធ្វើឈានឲ្យកើតឡើងមានដល់ព្រះថេរៈមានព្រះសោណៈជាដើមការឡើងដល់លោកអាត្មាអញត្រូវតែធ្វើដូចលោកដែរមានសេចក្តីព្យាយាមពេលនេះអធិបតីមានហើយចានេះកើតជាអធិបអធិបអឺមានថាចំណៃកើតមុនគេអាចេះអវិរិយៈហ្នឹងជាអធិបតីវិរិយៈអធិបតីមែនអត់កើតហើយវិរិយៈជាអធិបតីតាំងចិត្តថាម៉េចតាំងចិត្តថាបើមិនត្រាស់ដឹងអាត្មាអញនឹងមិនលះសេចក្តីយាយាមអធិបតីកើតឡើងហើយកើតឡើងហើយពេលទៅដល់ឈានអានេះក៏ជាអធិបតីទៀតអធិបតីទៀតអញ្ចឹងពេលបានឈានអធិបតីបានទាំងពីរវិរៈមែនអត់មុនដំបូងក៏ជាមហាកុសលតាំងចិត្តអានេះក៏ជាវិរិយអធិបតីឬអធិបតីពេលឈានកើតឡើងឈានកើតឡើងអាស័យណាជាបច្ច័យអាស័យការតាំងចិត្តជាខាងដើមព្រោះអញ្ចឹងអបនាដែលកើតឡើងនេះក៏ចូលដល់អធិបប្តីទៀតមែនអត់នេះហើយចាស់គេហៅថាទាំងអធិបប្តីទាំងខាងដើមទាំងខាងចុងចាស់នេះចាំបានអត់នេះចាំបានអត់នេះផលធម៌កើតឡើងបានអាស័យបច្ច័យជាខាងដើមបាកាតូបនិសយបាយចៃចាស់នេះហើយចាំបានណាអត់ចាំបានទេថ្ងៃមុនហ្នឹងណាបកាបកតោបនិសយបច្ច័យនេះចាបកតោព្រះជាអានមើលដាច់ប
បកតោណាអះចាស់បានណានេះបកតោបនិស្សយបច្ច័យគឺសរុបឲ្យស្រួលស្ដាប់ចាស់វីរយៈនេះវាជាអធិបតីទាំងខាងដើមទាំងខាងចុងកើតជាអធិបតីដូចគ្នានេះក្នុងសភាលោកនិយាយនេះតែមិនជាអានមើលទៅយល់ហើយនេះមើលណាគណៈអានឲ្យស្រាប់ម្ដងទៀតពាក្យថាធ្វើឆន្ទាឲ្យជាអធិបតីគឺព្រះយោគីគិតថាឃើញចាឃើញអត់ក្នុងសភាព្រះយោគីបញ្ចង់គិតថាគិតត្រង់ណាចានេះគណៈឲ្យសេមិញគិតថាម៉េចនេះសេខ្លួនឯងគិតថាថាម៉េចគិតនឹងមិនគិតនៅនេះទេណាអាតួអបណានេះគិតមិនបានទេណាអបណាវាមានបញ្ញត្តិជាអារម្មណ៍គិតអត់បានទេអ្នកដែលគិតគឺតួមហាគោសល់ជាខាងដើមគិតថាម៉េចគិតថាបើបុគ្គលណាអាស័យវិរិយៈរួចផុតចាត់ទុកបានអាត្មាអញក៏អាស័យវិរិយៈដូចគ្នាអ្នកគិតត្រង់នេះនេះគិតថាប្រសិនបើសមាធិនឹងមានដល់អ្នកដែលមានឆន្ទៈហើយសោតនឹងមានដល់យើងនឹងមានដល់យើងក៏យ៉ាងនេះមែនចានេះហើយនេះហើយធ្វើឆន្ទៈឲ្យជាអធិបបដៃនេះត្រូវម៉េចតែមកចានេះឯងនេះខាងដើមគិតហើយរួចហើយឈានកាត់ឡើងកាលណាឈានកាត់ឡើងមានទាំងឆន្ទៈក៏មានវិរិយៈក៏មានតែស្រេចតែបុគ្គលណាប្រារព្ធមួយណាបើប្រោប្រារព្ធឆន្ទៈកន្លែងនេះមានឆន្ទៈអានេះក៏ត្រូវមានឆន្ទៈជាអធិបតីបើប្រារព្ធវិរិយៈខាងដើមខាងចុងត្រូវតែមានវិរិយៈអធិបតីដូចគ្នាមើលអានសភៅទៅឃើញចាស់នេះព្រះយោគីវចរគិតថានេះដឹងបាត់ហើយនេះអគិតអញ្ចឹងដឹងបាត់ហើយសំបីលោកមិនបានប្រាប់អីយ៉ាងណាក៏ដោយតែយើងអានហើយបំបែកសេចក្តីបានថាអគិតថាគឺគិតត្រង់មហាគោសាលនេះឯងចាស់មិនមានគិតត្រង់អបណាទេណាអបណាអត់ចេះគិតទេណាអបណាណាមានអារម្មណ៍តែមួយទៀតតែដោយសារថាវាបានបកតោបនិស្សយបច្ច័យពីខាងដើមអ្នកកាប់ប៉ັດបាញ់ព្រួយចេះមិនត្រូវចាមានបាញ់ចឹងទេបាញ់ចេះគណៈសេត្រាប់នេះចូលទៅដល់នេះខ្លួនវាជាអធិបបដីវិរិយៈដែលកាលឡើងត្រូវតែអធិបបដីដូចគ្នាណាបាញ់ឲ្យចូលមកផ្លុកបាញ់យាយច្រើននេះនេះបកតោបនិស្សយបច្ច័យចាំបានចេះបានណាបានបានណាកុំបានណាសេសិនណាមិនរូបលៀនហ្នឹងឆាប់នេះបានសម្រាឆាប់យល់ទៅដូចគ្នាមែនអត់ឆន្ទៈវិរិយៈចិត្តនឹងវិមង្សាកើតឡើងជាខាងដើមជាអធិបតីហើយពេលដល់អបណាសម្រេចក៏ជាអធិបតីម្ដងទៀតព្រោះអញ្ចឹងអធិបតីទាំងខាងដើមទាំងខាងចុងអានអញ្ចឹងអានឲ្យល្អអញ្ចឹងនឹងដឹងតែនៅវាត្រូវរៀនសិនណាបើអានឲ្យល្អណាសំបីអត់បានរៀនអានឲ្យល្អក៏មិនល្អដែរតទៀតណាតទៅ
ពាក្យថាខាងក្រោមពាក្យថាបានសមាធិគឺបានមើលយ៉ាងមើលសភៅចុះបន្ទាត់ឃើញអត់ពាក្យថាបានសមាធិគឺបានសមាធិណាមួយឃើញអត់ដោយប្រការយ៉ាងនេះសមាធិនេះហៅថាឆន្ទៈសមាធិមានន័យថាសមាធិដែលមានឆន្ទៈជាអធិបបដីក៏បានសមាធិបើអាស័យវិរិយៈសមាធិនេះឈ្មោះថាវិរិយៈសមាធិមែនអត់ព្រោះខ្លួនប្រារព្ធមកពីខាងដើមបើអាស័យឆន្ទៈសមាធិនេះឈ្មោះថាឆន្ទៈសមាធិបើបានវិមង្សសមាធិដែលឈ្មោះថាវិមង្សាក៏ឈ្មោះថាវិមង្សាធិបាអោះវិមង្សាឆន្ទៈម៉េចហៅថ្មីវាអើវាមង្សាសមាធិមែនអត់នេះប្រារព្ធមកពីខាងដើមហើយបានមកដល់ឯនេះម្ដងទៀតចាំបានយេមកពីខាងដើមដោយឆន្ទៈខាងចុងក៏ឆន្ទៈកណាពីខាងដើមវិរិយៈខាងចុងក៏វិរិយៈយេយេយេអត់ទេចាអានេះតើតើនឹងអធិបតីកែបានម្ដងមួយត្រូវជាធំម្ដងមួយតែធัวទាំងអស់នោះវាមានទាំងអស់តែមានធំបានតែមួយប្រារព្ធឆន្ទៈមកមិនមានវិរិយៈណាមានមែនអត់តែបុគ្គលនេះគេប្រារព្ធថាអ្នកដតីអាស័យឆន្ទៈធ្វើកិច្ចការងារបានអញក៏ដូចតែគ្នាដែរពេញចិត្តមែនអត់អញ្ចឹងឆន្ទៈជាធំតួវិរិយៈបញ្ញាអីមានទាំងអស់តែមិនមែនជាប្រធានជាធំកណាព្រោះអញ្ចឹងខ្លួនឯងប្រារព្ធបែបណាអញ្ចឹងបានលោកប្រាប់ថានេះសមាធិណាមែនអត់បានមកបែបណាពេលអបនាកាឡើងបានដូចគ្នាយ៉ាងនោះឯងគឺការតាំងចិត្តទេចាការតាំងចិត្តកន្លែងនេះអធិប្បាយវាពិបាកចាវាអត់មានកន្លែងដែលអធិប្បាយលោកអធិប្បាយឲ្យវាទលំទលាយអាលោកប្រាប់ថាគឺការតាំងចិត្តគឺចិត្តហ្នឹងហ្មងនិយាយគឺការតាំងចិត្តហ្នឹងហ្មងអាឆន្ទៈគឺឆន្ទៈគឺសេចក្តីពេញចិត្តតែនេះគឺតាំងចិត្តកណាគឺយកចិត្តហ្មងកន្លែងនេះកណាអធិប្បាយមិនអាចអធិប្បាយបានទលំទលាយព្រោះវាអត់មានកន្លែងដែលលោកអធិប្បាយឲ្យឃើញសេចក្តីអាសេចក្តីផ្សេងគ្នាណាថាអាចិត្តនេះគឺអីមានតែឆ្ងល់ធ្លាប់តែឆ្ងល់កណាក៏ធ្លាប់ឆ្ងល់ដែរយ៉ាងរឿងពួកហ្នឹងក៏មានតែលោកប្រាប់ថាគឺការតាំងចិត្តហ្នឹងឯងតែបើឆន្ទៈគឺសេចក្តីពេញចិត្តព្រះថេរអង្គផ្សេងធ្វើកិច្ចការងារឬធ្វើសមថៈវិបស្សនានេះដោយសេចក្តីពេញចិត្តអាត្មាអញត្រូវតែពេញចិត្តដូចលោកដែរយល់អញ្ចឹងណាអាតទៀតណាសំបីវិរិយៈសមាធិជាដើមក៏បីជ្រាបតាមប្រការដូចដែលបានពោលមកនេះចោះដូចគ្នាអត់ដូចគ្នាអញ្ចឹងសរុបសេចក្តីថាម៉េចថាឆន្ទៈអធិបតីនេះវាកើតឡើងជាខាងដើមមែនអត់រហូតដល់ខាងចុងនិយាយចាបាក់និយាយច្រើននេះប៉ះនេះចប់ហើយឆន្ទៈទាំងអស់ចាតែវាធំម្ដងមួយណាអានេះគឺតួសមាធិដែលមានឈ្មោះថាអធិបបដី4ណាចប់តទៅទៀតបើវិលទៅវិញវិលទៅវិញណាវិលទៅវិញបើកទំព័រសា27ចា27បញ្ចកសមាធិពួក5ឃើញអត់អាពួកទំព័រគេលើចប់ហើយមែនណាចប់ហើយទៅបញ្ចកសមាធិពួក
5អានេះក៏អត់មានអីទេត្រង់ត្រង់ចាក៏បីជ្រាបឈាន5ព្រោះចែកទុតិយឈានក្នុងចតុកណីជាចេញជា2ដោយវិធីយ៉ាងនេះគឺទុតិយឈានដែលពោលក្នុងចតុកណីនោះឯងចែកជាទុតិយឈានព្រោះវិតកៈតែម្យ៉ាងកន្លងទៅជាតតិយឈានព្រោះទាំងវិតកៈវិចារៈកន្លងទៅសមាធិជាអង្គនៃឈាន5នោះតើជាសមាបត្តិសមាធិ5ក៏បីជ្រាបសេចក្តីដែលសមាធិជា5ដោយអង្គនៃបញ្ចកឈានយ៉ាងនេះក៏អត់មានអីទេចាក៏អធិប្បាយងាយងាយនឹងឯងគឺមិនបាក់ទៅមើលសភុអីទេបើបឋមឈានក៏មានអង្គឈានប៉ុន្មាន5មែនអត់បើទុបើអង្គឈានតាមបញ្ចកណីអង្គឈាន5ចុះបើអង្គឈានតាមបឋមឈានតាមចតុកណីអង្គឈានប៉ុន្មាន5មែនអត់តែបើទុតិយឈានតាមបញ្ចកណីអង្គឈានប៉ុន្មាន4បញ្ចកណី4បើទុតិយឈានតាមចតុកណីអង្គឈានប៉ុន្មាន4 អីណានេះអើយប្រកនេះវាលះវិតកៈវិចារៈមែនអត់អាក៏ប៉ុណ្្នឹងអាចអត់មានអីទេគាត់និយាយត្រឹមតែចែកតែប៉ុណ្្នឹងឯងកណាចែកអង្គឈានទេអញ្ចឹងមានអីទេអញ្ចឹងក៏រំលងតែចាស់កណាអត់អធិប្បាយទេកន្លែងណាលងដានលងហើយណាតតោមើលចុងក្រោយចាអស់ហើយណាភាពសៅហ្មងនិងភូរផងនៃសមាធិអានេះគឺទីម៉ានឯចំណុចទីម៉ានសមាធិម៉ានបើទៅតំពួតដំបងមើលតំពួតទី2នេះនៅចំណុចទីម៉ាននៅចំណុចទី5មែនអត់អ្វីជាសេចក្តីសៅហ្មងនឹងភូរផងនៃសមាធិមែនអត់នៅចំណុចទីម៉ានអាទី5នេះចាស់ដល់ហើយណានេះតើតើយើងទី6អាទឹកក្រោយឡើងហើយអានេះទី5ចប់ហើយណាអស់ពិបាកហើយតើតើពិបាកខ្លាំងជាងនេះអាដឹងហើយអើមើលចំណុចទី5តបើកទៅវិញតំពួតទីម៉ានមិញអា27ចា27ភាពសៅហ្មងនឹងភូរផងនៃសមាធិក្នុងពាក្យឆ្លើយក្នុងបញ្ហាថាអ្វីជាសេចក្តីសៅហ្មងនឹងភូរផងនៃសមាធិនោះនេះលោកពោលទុកហើយក្នុងវិភាំងអាវិភាំងក៏គឺឈាននៅវិភាំងសេខ្លួនឯងទៅឈាននៅវិភាំងវិភាំងហ្នឹងឈាននៅវិភាំងអាបាទណាក្នុងវិភាំងនោះលោកពោលទុកថាហានៈភិក្ខិយធัวធัวដែលប្រពុតតោខាងចំណែកនៃសេចក្តីវិនេះឈ្មោះថាសេចក្តីសៅហ្មងវិសេសភិក្ខិយធัวធัวដែលប្រពុតតោខាងចំណែកវិសេសឡើងគឺពិសេសវាអត់វិនិច្ឆ័យទេវាឡើងលើមានន័យថាវាជាបច្ច័យដល់ឈានជាន់ខ្ពស់បើហានៈភិក្ខិយធัวគឺសៅហ្មងតែថាវានឹងវិនិច្ឆ័យអាយើងរៀនមកហើយចាស់នឹងវិនិច្ឆ័យបឋមឈានញោមក៏ឆាតសួរមកមិញហ្នឹងណាអត់គាត់អត់បានស្ដាប់ឬមិនដឹងនិយាយម្ដងទៀតខ្លាចគាត់ស្ដាប់ញោមហែមស្រេនណាសួរមកកណាកំពុងតែបិទភ្នែកសួរមកណាបាត់វិនិច្ឆ័យបាត់ហើយអត់សួរចេះបឋមឈានទុតិយឈានតតិយឈាននេះទាំងអស់នេះគាត់ឆ្ងល់ថាអីហានៈភិក្ខិយនេះដែលវិនិច្ឆ័យនេះវាវិនិច្ឆ័យគឺបើបឋមឈាននិវរណធម៌
កំរើកមកនេះវាវិនិច្ឆ័យទាំងអស់មែនវាមិនមែនពាក្យថាវិនិច្ឆ័យគឺមានន័យថាបើបឋមឈានសត្រូវរបស់បឋមឈានគឺអ្នកណានិវរណៈបើទុតិយឈានអ្នកណាសត្រូវរបស់វាវិតកាបែណោះបើអញ្ចឹងពាក្យថាធ្វើហានៈភិក្ខយៈมันបានសំដៅយកនិវរណៈធរតែម្យ៉ាងទេសំបីវិតកៈវិចារៈក៏ដែរមែនអត់ឲ្យតែធ្វើឈានឲ្យវានេះតែតតិយឈានអ្នកណាជាអ្នកធ្វើឲ្យវាវិនិច្ឆ័យបានអាហាពីទីឯងវិវិចារៈមែនអត់អាវិចារៈអញ្ចឹងយ៉ាប់នេះអញ្ចឹងបើថាទៅប្រារព្ធដល់វិចារៈតតិយឈានក៏វិវិនិច្ឆ័យដែរវិនិច្ឆ័យមកវិចារៈអីយ៉ាប់ណាថ្ងៃហើយណានេះអញ្ចឹងវាមិនមែននិវរណធម៌តែម្យ៉ាងទេដែលធ្វើឲ្យឈានវិវិនិច្ឆ័យនោះវាតាមកម្រិតនៃឈាននោះនោះទៀតណាបើធ្វើឲ្យឈានវិនិច្ឆ័យបានស្ដែងថាម៉េចសម្ដែងថាហានភាខិយៈឈាននេះតាំងនៅឋានៈបែបនេះអាក៏អធិប្បាយក៏ស្ដាប់តទៅទៀតឈ្មោះថាសេចក្តីភូរផងដូច្នេះក្នុងធម៌ពីរយ៉ាងនេះក្នុងធម៌ពីរយ៉ាងនេះយ៉ាឃើញណានេះពីរយ៉ាងនេះគឺហានភាខិយៈសមាធិយើងរៀនមកមិនមានមិនចា4មែនអត់ដែលយើងរៀនកំពុងរៀនរួចមកហើយនេះ4មែនអត់ហានភាគយាថេតិភាគយាវិសេសភាគយាហើយនឹងនិភេតិភាគយាអាក្នុងធម៌ពីរយ៉ាងនោះហានភាគយាធម៌ក៏បីជ្រាបតាមន័យនេះថាសញ្ញានិងមនសិកាអាមកទៀតហើយដដែលដដែលហ្នឹងចាគេប្រែខុសដដែលដដែលហ្នឹងសញ្ញានិងមនសិកាដដែលសហកតាដោយកាមប្រែថ្មីទៅដដែលជាអារម្មណ៍ដកជាអារម្មណ៍អីអាដែលមានកាមជាអារម្មណ៍ដាក់ថ្មីទៅប្រែថ្មីខុសដដែលហ្នឹងអើយលោកព្រះហើយនោះឃើញតែបន្ទាត់ទី5ចាហានភគិយធัวក៏បីជ្រាបដោយនេះថាសញ្ញានិងមនសិកាដែលសហកថាមានអត់ដោយកាមប្រែថ្មីថាដែលមានកាមជាអារម្មណ៍អីសហកថាហ្នឹងណាប្រែថ្មីមកប្រាប់ចាស់តាផងចောင်းតំពួរទីម៉ានដែលមានកាមជាអារម្មណ៍នេះមានកាមជាអារម្មណ៍មានន័យថាម៉េចតើនឹកដល់កាមក៏ព្រឹកមកអធិប្បាយឲ្យមែនអត់កណាដូចតែគ្នាតើនឹកតើនឹកដល់កាមព្រោះអញ្ចឹងបឋមឈានក៏វិវិនាបើអញ្ចឹងឈ្មោះថាម៉េចហាអនភិគយានេះអាបើអត់នឹកដល់កាមនឹកថាម៉េចធ្វើយ៉ាងណាណោដើម្បីបានឈានដែលមិនមានវិតាកាអានេះគឺអីទុតិយឈានឈ្មោះថាម៉េចវិសេសាភាគយាត្រូវអត់អើលោកចេញណាកន្លែងនោះមិញណាអាតទៀតណាគ្រួបសង្កត់ហើយក៏ថាចេះគ្រួបសង្កត់អ្នកបានបឋមមកឈានបញ្ញាក្នុងបឋមមកឈាននោះក៏ជាអីហានភាគិនីក៏គឺតសមាធិវិនិច្ឆ័យបញ្ញាក៏វិនិច្ឆ័យដែរប្រាប់ហើយថាវាជាសម្បយុទ្ធជាមួយគ្នាតទៀតចំណែកវិសេសភិក្ខយធัวក៏បីជ្រាបតាមន័យនេះថាសញ្ញានិងមនសិកាដែលសហកតាដោយអី
ភាពมันមានវិតកមែនទេចាអត់មានអណាមើលវេងហើយខុសអត់អានេះចោយមើលចោយដឹងខុសបាត់ហើយនឹងឃើញអត់ចោយចាប់បានមែនចោយឯងអានេះប្រែថ្មីបន្ទាត់អូយលោកព្រះ2 4 2 4ចំណែកឃើញអត់ចាឃើញចំណែកអត់ចំណែកវិសេសភាគយធរឃើញអត់អាក៏បីជ្រាបតាមន័យនេះថាសញ្ញានិងមនសិកាដែលក្នុងសភាគេថាដែលសហកតមែនអត់យើងបដូរថាម៉េចព្រឹកម៉េចដែលមានឈានមិនមានវិតកជាអារម្មណ៍មែនអត់អាយកកន្លែងនោះមកដាក់ថ្មីដែលមានឈានមិនមានវិតកជាអារម្មណ៍ក៏គឺទុតិយឈាននឹងឯងមែនអត់ចាចរ័នអាទំព័រទី28ទីអន្តំព័រទី28កណានេះប្រែដូចគ្នាចាអាអញ្ចឹងខុសដដែលហ្នឹងចោចចោចអានសេចក្តីយល់ហ្នឹងណាគាត់អាយ៉ាលងិលងិឲ្យចោចបង្រៀនម្ដងទៀតណាអាអីណាសញ្ញានិងមនសិការដែលមានឈានមិនមានវិតកជាអារម្មណ៍កើតឡើងប្រភពតោបញ្ញាក៏ជាវិសេសភាគិនីមែនអត់អាបើថាវាចម្រើនវាក៏សមាធិក៏ចម្រើនបញ្ញាក៏ឈ្មោះថាចំចម្រើនដែរបែបនេះប្រោះវាកើតជាសម្បយុត្តជាមួយគ្នាតាមព្រះបាលីលោកប្រើបញ្ញាជាប្រធានតែវាសុធិមិប្រើអីសមាធិមែនអត់តែវាឈ្មោះថាហានៈភិក្ខុដូចគ្នាចប់នេះគឺសញ្ញានេះភាពសៅហ្មងនឹងភូរៈផងសៅហ្មងភូរៈផងសរុបម្ដងទៀតថាចែបើថាបឋមឈានបឋមឈាននេះសត្វត្រូវរបស់បឋមឈានគឺអីយមធីតាឆ្លើយមកបាក់សាយដាក់អីអានិវរណៈបើនិវរណៈគ្រប់សង្កត់របស់បុគ្គលដែលចូលឈានហើយចេញពីឈានមកនេះហើយនិវរណៈគ្រប់សង្កត់សមាធិនេះឈ្មោះថាម៉េចឆ្លើយបានទៀតអាចាធីចោបើសមាធិនេះវារីចម្រើនមានន័យថាវាជាបច្ច័យដល់ឈានជាន់ខ្ពស់បឋមឈាននេះនឹងឈ្មោះថាម៉េចអើយសាធុក៏មានតែ2ប៉ុណ្្នឹងឯងឈប់សានតែតាអាទិត្យក្រោយកណាសួរម្ដងទីហត់កុំអាទិត្យនេះអាទិត្យនេះប្រលែងសិនតោព្រោះអីព្រោះញោមធីតាឆ្លើយហាណភិក្ខុយាហើយអញ្ចឹងវានៅតែមួយទេអាសួរអញ្ចឹងម្ដងណាអូខេនេះតោះមើលអីចាដីទីកាអានេះដល់កន្លែងនេះប្រុសចាំមើលទីកាយល់ឡាដឹងប្រុសដឹងមិនប្រុសចាំមើលចាបើលើទូអញ្ចឹងណាសភោបើកទូអត់បងតើមកលើចង់រហែកហ្នឹងកណានតំព័រ36ដីកាតំព័រ36ចុះបន្ទាត់មកក្នុងពាក្យទាំងនោះពាក្យថាឃើញអត់ហានភិក្ខុធម៌ឃើញអត់ចុះបន្ទាត់តែឃើញអត់
ឃើញហានៈភិក្ខុហ្នឹងឯងចាទីឃើញអត់អត់ឃើញងាប់ហើយតពួរ36លំកណោលោកព្រះអើយលោកព្រះអូនេះអូគេតួខ្មៅលើប៉ុនមេឃមើលអត់ឃើញអាតទៀតណាក្នុងពាក្យទាំងនោះពាក្យថាហានៈភិក្ខុធ្រោះឃើញណោះចាស់ចម្រើនឃើញអត់ឃើញម៉ែសុំឱកាសណាអើមើលណាក្នុងពាក្យទាំងនោះពាក្យថាហានៈភិក្ខុធ្រោះបានដល់កាលព្រះអានមើលស្ដាប់ឲ្យល្អបានដល់កាលព្រះយោគាវចរចេញចាកឈានទាំងឡាយមានបឋមឈានជាដើមដែលនៅមិនទាន់ស្ទាត់ចំនាញសញ្ញានឹងមនសិការក៏មានការបង្អោនទៅកាន់កាមជាដើមរឿយរឿយនេះចាស់មួយលោកព្រះហើយ36ទីក្រំទៅជួរទី8តំពួរ36ឃើញអត់ឃើញណោណោបាក់ដើមមកមើលហ្មងណាឃើញណោនេះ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 តពួរ36អូខេចាស់ណូតឃើញហើយណាតពួរ36ណោអាម្ដងទៀតក្នុងពាក្យទាំងនោះពាក្យថាហានៈភិក្ខុធ្វើបានដល់កាលព្រះយោគាវចរចេញចាកឈានទាំងឡាយហេតុអីបានក៏ប្រាប់ពាក្យថាកាលព្រះយោគាវចរចេញចាកឈានចានៅក្នុងឈានបានអត់អាហេតុអីបានអត់អើចូលឈានចូលឈីមានអីជាអារម្មណ៍វាមានកសិនជាដើមមែនអត់អើវាទៅប្រារព្ធការមិនមិនបានត្រូវតែចេញពីឈាននេះអើយេអង្គគ្រូច្បាស់ហ្មងណាលេងសើចមិនឯងចេញចាកឈានហើយឈានហ្នឹងត្រូវតែមិនទាន់ស្ទាត់ចំចំនាយមែនអត់បើស្ទាត់ចំនាយស្រែងថាវានឹងជាបច្ច័យដល់ឈានជន់អូអញ្ចឹងវានឹងកាត់ជាវិសេសមែនអត់វាមិនមែនជាហាហានៈមែនអត់ចានេះហើយនេះសេចក្តីអញ្ចឹងត្រូវតែចេញចាកឈានហើយឈាននោះត្រូវតែមិនទាន់ស្ទាត់ចំចំនាញចេញភ្លឹបចូលមកមិនទាន់ស្ទាត់ផងឃើញអីតិចតួចក៏នឹកដល់កាមអាស្រ័យសញ្ញាដែលខ្លួនធ្លាប់ចាំមកនេះហើយអវឆ្នៈទទួលមโนក៏នឹកទៅបានចឹងណាក៏ថាមានបឋមឈានជាដើមនេះអញ្ចឹងឃើញអត់អញ្ចឹងមានន័យថាម៉េចមិនមែនបឋមឈានតែមួយទេតតយៈឈានចតុតឈានដោយគ្នាមែនអត់ណាដោយគ្នាដែលខ្លួនមិនទាន់ស្ទាត់ចំនាញនេះណាអាពាក្យនេះច្បាស់ហើយចាមិនទាន់ចំនាញហើយបបមិនទាន់ចំនាញអត់មានអីទេចាមានតែនឹកដល់កាមនឹងឯងនឹកដល់កាមគឺអីសញ្ញានឹងមិនណាស៊ីកាហើយកថាជាក៏មានការបង្អោនតោមែនអត់នេះចាបង្អោនតោបង្អោនតោស្អីថាម៉េចនឹកតោរឿយៗហ្នឹងនឹកដល់កាមនេះអាវចនៈនេះគឺតួមនសិការព្រឹកម៉េចនេះតោតោពាក្យថាវិសេសៈភិក្ខុធោបានដល់ភៀបដែលកាលព្រះយោគាវចរចេញចាឈានទាំងឡាយមានបឋមឈានជាដើមដែលស្ទាត់ចំនាញហើយសញ្ញាដែលស្ទាត់ចំបើមិនទាន់ស្ទាត់ចំនាញឈ្មោះអីហាហាណាបើស្ទាត់ចំនាញឈ្មោះវិសេសាភិក្ខុសញ្ញានិងមនសិការក៏មានការបង្អោនទៅកាន់គុណវិសេសមានទុតិយឈានជាដើមត្រូវអត់នេះអញ្ចឹងសេចក្តីយល់មិនហើយហ្នឹងត
តែយើងតែអធិប្បាយតែមុនបែបមិនឃើញអញ្ចឹងសរុបសេចក្តីថាបើចេញពីតតយៈឈានគណៈលើតតយៈឈានបើចេញពីតតយៈឈានมันទន់ស្ទាត់ជំនាញហើយបុគ្គលនេះនឹកអីចាប្ររូបដល់អីនឹងធ្វើឈានឲ្យវិញ្ញាណចេញពីតតយៈឈានហើយតតយៈឈានมันទន់ស្ទាត់ចំជំនាញបើมันទន់ស្ទាត់ជំនាញស្រែងថាម៉េចមានឱកាសនឹងវិញ្ញាណបានអត់បានបើបានស្រែងថាគេនឹកដល់អីនឹកដល់កាមនួយនេះនឹកដល់កាមអានេះនឹកដល់អីវិចារៈមែនអត់អានឹកដល់វិចារៈព្រោះអញ្ចឹងបើនឹកដល់វិចារៈតតយៈឈានតាំងនៅឋានៈជាហាឋានៈភាហិយៈបើស្ទាត់ជំនាញហើយបុគ្គលនេះស្ទាត់ជំនាញចេញហើយស្ទាត់ជំនាញប្រារព្ធថាធ្វើយ៉ាងម៉េចអាត្មាឯងនឹងមិនមានពេលតិឈាននេះឈ្មោះថាម៉េចវិសេសៈភាហិយៈมันមានពេលតិស្រែងថានឹងធ្វើចតុថាច់ឈានមែនអត់នេះហើយចាំបានអត់អូខេโอเคតោះតែនិយាយអង់គ្លេសរងថ្ងៃនោះត្រៀមខ្លួនតោះ I understand what your name name ជូជូតោះទៀតណាព្រោះហេតុនោះលោកតើពោលថាអ្នកបានបឋមឈានជាដើមអត់អីទេអត្តន័យរបស់ពាក្យនេះគឺអ្នកបានបឋមឈានដែលនៅមិនទាន់ស្ទាត់ចំណាញដូច្នេះសញ្ញានិងមនសិកាជាអានេះនេះមកហើយជាកាមសហគតកាមិសហគតដោយតាកតោជាមួយនឹងការធ្វើកាមឲ្យជាអារំនេះអញ្ចាគាត់ប្រែឲ្យអត់សហគតប្រែថាម៉េចធ្វើកាមឲ្យជាអារំឃើញអត់នេះមិនមែនប្រែថាម៉េចការរួមទេមែនអត់អត់មែនទេបើប្រែថាការរួមវាមាននឹងធ្វើម៉េចស្ដែងថាម៉េចស្ដែងសំដែងថាបឋមឈានការរួមជាមួយគ្នានឹងកាមមែនអត់តែវាមានចឹងអត់អត់មានតើទៀតណារមែងប្រភេទតោគឺរមែងរំលំលឹករមែងដាស់តឿនដកឃ្លាបន្តិចមកដាស់តឿនហើយបានព្រះយោគាបច្ចោដាច់ពីគ្នាមិនតែជាប់គ្នាអញ្ចឹងទេរមែងរំលឹករមែងដាស់តឿនព្រះយោគាបច្ចោដែលចេញពីបឋមឈានជាដើមនោះនេះតទៅទៀតអត់មានអីទេកន្លែងនេះអធិប្បាយឲ្យព្រឹងមិញឯបញ្ញាក្នុងបឋមឈាននោះរមែងវិនិច្ឆ័យតោដោយអំណាចនៃសញ្ញានិងមនសិការដែលមានការបង្អន់ទៅកាន់កាមរឿយឬរបស់ព្រះយោគីនោះព្រោះដូច្នេះទើបឈ្មោះថាហានភិក្ខយៈបង្អន់ក៏មានន័យថាម៉េចយកកាជាអារំនឹកដល់កាមរឿយរឿយឈានក៏វិនេះបើវិនិច្ឆ័យឈ្មោះថាហានភិក្ខយៈសមាធិក៏វិនិច្ឆ័យបញ្ញាក៏វិនេះមែនអត់ត្រូវអត់យ៉ាចាធីណានេះឯបញ្ញាក្នុងបឋមវិជ្ជានោះប្រមែងវិនិច្ឆ័យតោដូចគ្នាមែនអត់ដូចគ្នាហ្នឹងសមាធិព្រោះគាត់កំពុងអធិប្បាយតាមព្រះបាព្រះបាលីបានកាត់យកបញ្ញាពាក្យថាដែលមានឈាននេះមកហើយនេះប្រែហើយនេះដែលមានឈានมันមានវិតកៈជាអារម្មណ៍มันមានសហគតៈមកពីណាទេណាមែនអត់នេះត្រូវនេះដែលមានឈានมันមានវិតកៈជាអារម្មណ៍មានន័យថាសញ្ញានិងមនសិការដែលជាអវិតកៈសហ
កតាក៏គឺសង្កតៈបែរថាបែរថាម៉េចមានកាមជាអាអត់មានឈានដែលมันមានវិតកៈជាអារម្មណ៍សហកតៈបែរថាជាអារម្មណ៍ដោយតាកតងនឹងការធ្វើឈានដែលมันមានវិតកៈឲ្យជាអារម្មណ៍នេះត្រូវមកចាស់និយាយទៅត្រូវមកនៃព្រះយោគីដែលមានមនសិការទុតិយៈឈានដែលมันមានវិតកៈថាស្ងប់ថាប្រណិតរមែងប្រភពតោគឺរមែងដាស់តឿនរមែងរំលឹកព្រះយោគីដែលចេញចាបឋមឈានដែលស្ងាត់ដែលស្ទាត់ជំនាញហើយដើម្បីប្រយោជន៍ដល់នៅការសម្រេចទុតិយៈឈានអាប៉ណ្ណេះបាទហើយក៏អត់មានអីចាស់អធិប្បាយអស់ហើយព្រឹងមិញចូលបឋមឈានម្ដងទៀតចូលបឋមឈានហើយចេញពីបឋមឈានមកបើថាឈាននេះវាមិនទាន់ស្ទាត់ជំនាញបើមិនទាន់ស្ទាត់ជំនាញឱកាសវានឹងវិនាសចាលោកប្រាប់ហើយថាអត់ទាន់ស្ទាត់ជំនាញកុំលេងសើចនឹងវាព្រោះឈានដូចនឹងកូនងាចាកូនងាប៉ះអេងតែងទួចចាញ់មែនអត់តិចគ្រូនមែនអត់ដូចគ្នាឈានដូចគ្នានឹងកូនកូនងាអាកូនងាកូនងែនេះអេងតិចតិចក៏យំហ្នឹងតិចក៏ចាញ់តិចក៏រៀមែនអត់ហាតែមានតែមានកូនទេណាអញ្ចឹងត្រូវតែរក្សាវាបើរក្សាវាត្រូវតែបញ្ញាប់ចេញបញ្ញាប់ចូលដើម្បីឲ្យស្ទាត់ចំចំនាញកាលណាស្ទាត់ចំនាញហើយវានឹងជាបាតនៃឈានជន់ខ្ពស់ដោយការបង្អន់ចិត្តថាធ្វើដោយម្ដេចណោតើបមានឈានដែលមានវិតកៈជាអារំក៏គឺធ្វើទុតិយៈឈាននេះលោកប្រាប់អញ្ចឹងណាកន្លែងនេះអត់មានអីពិបាកយល់ទេណាព្រោះគណៈអធិប្បាយព្រឹងមិញដូចជាអស់ហើយមែនចាអាអធិប្បាយអស់ហើយណាតែនេះត្រឹមក៏លោកមកយកមកនិយាយម្ដងទៀតអាតាកតោនឹងស្អីភាពសៅហ្មងនឹងភាពភូរៈភរផងនៃសមាធិប៉ណ្ណឹងឯងនេះដើម្បីបានអត់តោតោឯបញ្ញាក្នុងបឋមឈានដោយអំណាចនៃសញ្ញានិងមនសិការដែលមានការបង្អន់ទៅកាន់ក្នុងទុតិយឈានប្រារព្ធណាអន់បង្អន់គឺប្រារព្ធឬនឹកដល់ទុតិយឈានរបស់ព្រះយោគីវចរនោះក៏ឈ្មោះថាវិសេសភិខិនីបញ្ញាប្រជាបឋតឋានបឋតឋាននៃការកើតឡើងនៃទុតិយឈានដែលជាគុណវិសេសក៏មានន័យថាប្រារព្ធទុតិយឈានទុតិយឈាននេះឯងជាឈានជាន់ខ្ពស់ហើយនឹងការឡើងបានបុគ្គលនេះត្រូវតែចេញចូលឲ្យស្ទាត់ចំនាញហើយឃើញតោសហើយរួចហើយបង្អន់ទៅកាន់ទុតិយឈានថាទុតិយឈានដែលមិនមានវិតកៈតើជាឈានដែលប្រណិតជាឈានស្ងប់នេះបានលោកធ្វើទុតិយឈានតទៅទៀតក្នុងទីនេះបំឡងយកសមាធិដែលសម្បយុទ្ធដោយបញ្ញាមានន័យថាម៉េចចាក្នុងទីនេះបំឡងយកសមាធិដែលសម្បយុទ្ធដោយបញ្ញាមានន័យថាម៉េចមួយបញ្ញាមែនអត់អាគាត់កំពុងចង់និយាយថាសមាធិវិនិច្ឆ័យបញ្ញាក៏វិនិច្ឆ័យព្រោះវាសម្បយុទ្ធជាមួយគ្នាបានយកប្រាប់ថាអញ្ចឹងណាបើបញ្ញាវិនិច្ឆ័យសមាធិក៏វិនិច្ឆ័យដែរព្រោះវាជាសម្បយុទ្ធជាមួយគ្នាបឋមឈានមានបញ្ញាអត់មានមែនអត់
ហើយមានសមាធិអត់មានបើសមាធិវិនិច្ឆ័យបញ្ញាក៏វិនិច្ឆ័យទាំងសមាធិទាំងបញ្ញាឈ្មោះថាហាណៈភិក្ខយៈបើសមាធិចម្រើនបញ្ញាក៏ចម្រើនឈ្មោះថាម៉េចវិសេសៈភិក្ខយៈនេះវាសម្បយុទ្ធជាមួយនេះបានលោកប្រាប់ថាក្នុងទីនេះបំឡងយកសមាធិដែលសម្បយុទ្ធដោយបញ្ញានោះពាក្យថាដោយន័យនេះមានន័យថាក៏បីជ្រាបនៅហាណៈភិក្ខយៈនិងវិសេសៈភិក្ខយៈសំបីក្នុងទុតិយឈានជាដើមដោយតាមវិធីដែលបានពោលហើយក្នុងបឋមឈាននេះដោយគ្នាបឋមឈានយ៉ាងណាទុតិយឈានក៏យ៉ាងនោះចប់មហាដីកាក៏កថាទុតិយឈានជាដើមដោយគ្នានឹងទុតិយឈីបឋមឈានទុតិយឈានជាដើមដោយគ្នានឹងបឋមឈានដោយគ្នាដោយគ្នាមិនដោយគ្នាថាបើវាមិនទាន់ស្ទាត់ជំនាញវានឹងវិវិនាបញ្ញាក៏វិនាសមាធិនឹងវិនាឈ្មោះថាហាណភិក្ខយៈមែនអត់បើទុតិយឈានស្ទាត់ជំនាញហើយជាបច្ច័យដល់តតិយឈានសមាធិក៏ចំរានបញ្ញាក៏ចំរានឈ្មោះថាម៉េចញ៉ាស្ទាត់មកណាវិសេសៈភិក្ខយៈបើចឹងលោកប្រាប់ថាដូចគ្នាមិនមែនដូចគ្នាដូចគ្នាថាទុតិយឈានតប្រារព្ធដល់កាមមែនទេណាវាដែលប្រារព្ធដល់កាមគឺបុគ្គលដែលបានបឋមមកឈានបើទុតិយឈានគឺប្រារព្ធអីវិតកាគេសំដៅយកចេះណាអាចប់មហាដីកាគណាមានអីទៀតឃើញអាគណាប្រាប់ថាចប់ចប់ហើយគណាអត់មែននិយាយលេងសើចទេណាគណាអត់មានប៉ាលីពលបងឃើញអត់ទេនោះអាចប់ហើយណាចប់សមាធិទី4ទី5ទី6ចប់អស់ហើយចាអស់លលីងហើយឥឡូវនេះទាំងអត្តកថាទាំងដីដីកាចប់អស់លលីងណាចប់សិនចាំមើលណាការចម្រើនសមាធិមិនចាប់បើកទៅទំព័រទី2វិញវិលទៅ2បើកសភៅទៅទំព័រទី2ចំណុចទី6ឃើញអត់សមាធិនឹងក៏បីចម្រើនឡើងយ៉ាងណាឃើញអត់ចុយអត់ទាន់ឃើញប៉ុណ្ណឹងចេះថាຫມាត់ស្ដាប់បានឃើញអត់ចំណុចទី6មែនអត់កណានេះហើយយើងនៅរៀងកន្លែងនេះហើយកណាប្រាប់ថាម៉េចកណាថានៅទំព័រទី38ធ្លាប់ប្រាប់អត់កណាធ្លាប់អោយស៊ីហើយណាមែនអត់កណាប្រាប់ថ្ងៃមុនដំបូងថានៅទំព័រទី35ហ្នឹងហើយ38មែនអត់កណាហើយបើកទៅ38មិញហ្នឹងចាត្រូវអត់នេះការចម្រើនសមាធិហើយមួយនេះវែងជាងគេទាំងអស់មែនអត់នេះមួយនេះវែងជាងគេចាបណ្ដា6ចំណុច7ចំណុចណាដែលព្រះពុទ្ធកោសាចារ្យនេះគាត់តាំងជាសំណួរនេះ7ចំណុចនេះចំណុចទី6វែងជាងគេទាំងអស់នៅទំព័រទី35 8 38បណ្ណ័យហើយចាមកដល់ទៅដែរនេះយើង10ថ្ងៃហើយណាអស់8ថ្ងៃថ្ងៃដល់យើងដល់បាន2ថ្ងៃមែនអត់អាអូចាមានតែធ្ងន់ធ្ងន់ណាមានអីអត់ចាសាក់សួរសិនចរ៉ាន់
មានអីណាអត់មានណាចាស់ហល់អត់ទេបានហើយអើចប់ប៉ណ្ណេះសានហើយទៀនញាតិញោមណាញោមគេថាធ្លាប់ប្រាប់ទៀននេះហើយនេះតាំងពីហ្នឹងតើនឹងវិញចាវិញហើយឆ្ងាយហើយច្រើនណាយើងកន្លែងហ្នឹងអត់មានអីទេយើងអានបែបសបាយសបាយអានបែបលេងផងសើចផងព្រោះវាមានរឿងសើចច្រើនអាប៉ាលីពូននេះហើយធ្វើកម្មដ្ឋានទៅប្រាប់គេខ្លាចគេមិនដឹងថាខ្លួនឯងធ្វើកម្មដ្ឋានត្មាចូលកម្មដ្ឋានហើយណាញោមណាផោះរហូតនេះនឹងដល់ហើយចាកូឡាឧបថាកអីនេះចូលទាំងអស់ខ្លាចតែគេមិនដឹងថាយើងត្រាស់ដឹងហ្នឹងឯងអានទៅឲ្យដឹងចាចឹងចាំអាទិត្យក្រោយចុះថ្ងៃនេះក៏មានកិច្ចទៅខាងក្រៅទៀតញាតិញោមផងអាបានបញ្ញាប្រៀនលឿនតិចចឹងឡើងតទៅអាទិត្យទឹកក្រោយ38ទំព័រ38អោះប៉ុណ្ណេះហើយចាក្រាកសោមអនុមោទនីកណាណឡៃបើណែអរគុណទ្រូយ៉ាងក្រៃលែងបានណែបង្ហាត់បង្រៀនថ្ងៃនេះយើងបានមួយម៉ោងដែរមួយម៉ោងចឹងក៏សូមត្រៃអរនិមន្តនានៅចំណែកបុណ្យរបស់លោកគ្រូហើយនឹងក៏សូមចែកបុណ្យដល់សពសាទាំងអស់ដែលថិតថេរសានៅក្នុងព្រះជាណាចក្រកម្ពុជាក្តីថិតថេរសានៅក្នុងមើលកោតចក្រវាលក្តីសូមត្រៃអរនិមន្តនានៅចំណែកបុណ្យរបស់យើងទាំងអស់គ្នាសូមឲ្យបានជាវិច័យរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីអកាសតថាចភូមិមាថាទេវិនិកាមហន្តិកាតន្តោចិរិងរាខន្តោសាសនងរាខន្តោរាជិណោរាខន្តោញាតយោរាខន្តោបាលេណោរាតោណោសតិតិទាំងវោធម្មទាននាងមេតាបេតោនាងញាតៃនាងសុខេតាហោតោញាតយោតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យហើយក្នុងព្រះពុនព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុនព្រះធម៌ព្រះសង្ឃអត់នៅតោណោដល់ខ្ញុំព្រះករុណាអនុមោទនីបណ្ណាចឹងក៏លោកគ្រូមានត្រូវការថតជុំគ្នាទេថតជុំគ្នាណាចាំហាត់ឯកាថតជុំមកប៉ុ